ក្រយូរពេកបានទេគូប្លង់វាសនាជាថ្មីគោលដៅតូចធំមិនថ្មីក៏យើងអាចសម្រេចបានទោះមានឧបសគ្គតូចធំត្រូវពុះពៀឈ្នះឲ្យបានស៊ូទ្រាំលំបាកតែកុំទ្រាំក្រ មានបានមនុស្សក្រោមមេឃគេស្ងាច់សរសើរមានបានជា idol គេកូពីរៀនតាមអ្វីអ្វីខំពីពេលមុន ពេលដែលយើងនៅក្ររហាមតាំងចិត្តធ្វើឲ្យបាន ជាតិនេះត្រូវតែរុងរឿង គុំក្រយូរពេកបានទេ។